ំជួនរឿងចវាយកម្ពុជាផ្ដាច់ការភាគទី11ឈុតត្រង់ឲ្យឱកាសម៉ាក់ស៊ីមីលៀននិយាយបន្ទាប់ពីអង្គុយញញើមមួយសន្ទូធំអ្នកកំឡោះដោះស្រាយបញ្ហាសន្តិការរួចរាល់ហើយដែលបញ្ហានោះមិនធំដុំវាជារឿងដែលតែងតែកើតឡើងនៅក្នុងចំនួនសន្តិការពេលនេះពួកគេនៅក្នុងភោជនីយដ្ឋានមួយមាត់ទន្លេថែបហាងនេះជាហាងចាស់តុបតែងក្លាសសិកតែទំនើបហើយភ្ញៀវភាគច្រើនជាអ្នកមានដែលត្រឹមតែឃើញតម្លៃមុខម្ហូបនីមួយនីមួយដារ៉ាន់មិនសំបីតាហ៊ានគិតថាមកអង្គុយញ៉ាំម្នាក់ឯងព្រោះអាហារមួយពេលស្មើនឹងប្រាក់ខែរបស់នាងច្រើនខែតែម្ដងដារ៉ាន់ខ្ញុំមកប្រាប់ថាខ្ញុំចូលចិត្តបត់នេះដល់ហើយអ្នកកំឡោះនិយាយម្ដងទៀតព្រោះនៅចំពោះមុខគិតតែសម្លឹងមើលទេសភាពទន្លេថែមដែលទឹកកំពុងតែហូរក្រំស្ពានថាវ៉ាប្រេតមកប្រាប់ខ្ញុំធ្វើអីចូលចិត្តក៏ចូលចិត្តទៅដំបងនាងប្រាប់ហើយថាមិនមើកតែលទ្ធផលចុងក្រោយក៏ត្រូវប្រមើកព្រោះតែចវាយកំពូផ្ដាច់ការគម្រាមថាបើមិនមើកគេនឹងស្រាតឲ្យនាងមើមនុស្សស្អីត្រីកាមែនតែនគឺវាដូចនឹងអារម្មណ៍របស់ខ្ញុំនៅពេលនេះខ្ញុំកំពុងលងស្នេហ៍កែវភ្នែកមុតស្រួចមានពន្លឺស្រទន់អូចានាងក្រមុំងក់ក្បាលដោយមិនបានផ្ដោតសំខាន់ទៅលើសម្ដីរបស់គេអ្នកនាងមិនបានចូលចិត្តខ្ញុំមែនឬម៉ាក់ស៊ីមីលៀនមិនជឿព្រោះទួមាត់របស់នាងបដិសេធតែភ្នែកនិងកាយវិការមិនអាចបិទបាំងអារម្មណ៍ខាងក្នុងបានឡើយមួយរយៈក្រោយនេះពេលគេភ្លេចខ្លួននាងតែងតែលួចមើលហើយពេលគេដឹងខ្លួនទើបងាកទៅមើលតែនាងងាកមកចាញ់ពេលត្រូវចាប់បាននាងក៏បាត់បង់ការគ្រប់គ្រងខ្លួនភ្លាមព្រមទាំងតាមធម្មតាដារ៉ាន់ជាមនុស្សស្រីដែលមានទំនុកចិត្តចំពោះខ្លួនឯងខ្ពស់ស្នេហារបស់គេនឹងនាងដូចជាទឹកជ្រាបចេញពីអង្ដងខ្សាច់ដែលបង្ករូបរាងបន្តិចម្ដងបន្តិចម្ដងរយៈពេល2ឆ្នាំដែលស្គាល់គ្នាទំរាំដឹងខ្លួនម្ដងទៀតក៏ស្រឡាញ់ទៅហើយដំបងគេក៏មិនមានអារម្មណ៍អីចំពោះនាងដែរប៉ុន្តែពេលបានធ្វើការជាមួយគ្នាឃើញធាតពិតរបស់នាងក៏លួចចូលចិត្តហើយពេលនេះគេទ្រាំលះអារម្មណ៍នេះលែងបានហើយទើបសម្រេចចិត្តវាលោកចូលបេះដូងរបស់នាងព្រោះខ្លាចអ្នកដតីមកស្រវាយកនាងទៅគ្រប់គ្រងបានមុនហើយផែនការដែលគួរតែបានផលបំផុតគឺនាំនាងមកនៅជិតដើម្បីបានប្រើពេលវេលាជាមួយគ្នាឲ្យបានច្រើនជាងមុនប៉ុន្តែមិនមែនថាគេត្រូវស្នេហាបាំងភ្នែកដល់ថ្នាក់ប្រគល់ដំណែងស្អីឲ្យអ្នកណាក៏បានដែរនោះទេផែនការនេះកើតឡើងព្រោះសមត្ថភាពរបស់នាងសុទ្ធសាធដារ៉ានមានគុណសម្បត្តិស័ក្តិសមជាជំនួយការផ្នែកទទួលភ្ញៀវ The Grand Fire សាខាឡុនដុងតាមធម្មតាការសាឡបងត្រូវអនុវត្តនៅសន្តាគារតែមេកស៊ីមីលៀនបដូរទីតាំងមកផែនហោះរបស់ខ្លួនដើម្បីយកឱកាសនេះលុកលុយបេះដូងរបស់កូនចៅក្រមុំហើយផែនការរបស់គេមើលទៅអាចនឹងសម្រេចនៅក្នុងពេលឆាប់ៗនេះដែរសង្ឃឹមថានាងនឹងព្រមធ្វើជារបស់គេទាំងរាងកាយនិងបេះដូងយ៉ាងម៉េចដែរដារ៉ាន់អ្នកនាងមិនចូលចិត្តខ្ញុំមែនឬម៉ាក់ស៊ីមីលៀនសួរម្ដងទៀតពេលនាងក្រមុំធ្វើជាមិនលើស្រីស្អាតងាកមកមើលគេមួយភ្លែតហើយក៏ងាកទៅមើលទន្លេថែមដែលកំពុងហូរប្រឡែងនឹងពន្លឺភ្លើងនាពេលប្រលប់របស់ក្រុងឡុងដារ៉ានកំស្ងាត់បែបនេះបើច្បាយចង់ដឹងថាខ្ញុំចូលចិត្តអ្នកណាមើលដោយខ្លួនឯងទៅអញ្ចឹងនាងហុចទូរស័ព្ទដៃរបស់ខ្លួនឲ្យទៅម៉ាក់ស៊ីមីលៀនរហ័សដោះសារ
ដោះសោដោយបេះដូងលូតលូកដាក់តែស្នាមញញឹមពព្រាយក៏រលែកបាត់ពីមុខសង្ហាពេលឃើញថាអេក្រង់ទូរស័ព្ទដៃរបស់នាងមានរូបរបស់នាងនិងអធិរដែលប្អូនប្រុសរបស់គេមិនពិតអ្នកនាងបដូររូបភាពអត់ទេបានបដូរទេចាពេលខ្ញុំតែរកអ្នកនាងការទៅដើរលេងនៅលីតខាសលអ្នករើសទូរស័ព្ទដៃរបស់អ្នកនាងបានប្រាប់ថាអេក្រង់ទូរស័ព្ទដៃរបស់អ្នកនាងជារូបគូរបស់យើងច្បាស់ឯងឃើញផ្ទាល់ភ្នែកឬអត់អត់ទេប្រម្នាក់នោះអធិប្បាយភិនភាកក្នុងរូបឲ្យខ្ញុំស្ដាប់ច្បាស់ចេះតែគិតដោយខ្លួនឯងព្រោះមុខមាត់ច្បាស់នឹងអធិស្ដៀងគ្នាខ្ញុំមិនមែនចេះតែគិតដោយខ្លួនឯងទេព្រោះអធិមិនពាក់អាវក្រសេតែមនុស្សប្រុសនៅក្នុងរូបថតគូនិងអ្នកនាងពាក់អាវក្រសេម៉ាក់ស៊ីមីលៀនញញឹមមានប្រៀបដាក់ប្រាំទទួលស្គាល់ថានោះឯងជារូបរបស់យើងឲ្យរឿងឆាប់ចាប់ទៅនាងទាល់ច្រកមិនអាចរកលេះអីមកដោះស្រាបានទៀតព្រោះចៅវាយលុកលុយច្រើនដល់ថ្នាក់នេះនាងរកផ្លូវគេចមិនទាន់បើខ្ញុំប្រមទទួលឲ្យតើនឹងមានអីកាត់ឡើងបេះដូងរបស់នាងលោតញាប់នាងក្រមុំគួរប្រមទទួលស្គាល់ថាចូលចិត្តគេពិតមែនឬបើនាងមិនទាន់ជឿជាក់ចំពោះម៉ាក់ស៊ីមីលៀនថាគេមានអារម្មណ៍ពិសេសចំពោះនាងមែនតែនឬគ្រាន់តែចង់បាននាងតាមសេចក្តីញាណរបស់អ្នកប្រមាញ់យើងនឹងបដោឋានៈពីចវាយនឹងកូនចៅជាសងសានោះអីបាដាបិនសួរបែបនេះអញ្ចឹងគេចាត់ទុកថានាងព្រមទទួលថាចូលចិត្តគេហើយចវាយច្បាស់ហើយថាឈប់ធ្វើចរិតព្រៀនបានពិតមែនច្បាស់ហើយបាអ្នកនាងព្រមធ្វើសងសាខ្ញុំមួយជាតិនេះមិនព្រមមើលស្រីណាទៀតទេជឿបានទេជឿបានខ្ញុំជាមនុស្សម៉ាត់ណាគឺម៉ាត់នឹងមេស៊ីមីលៀននិយាយដោយទឹកមុខមមត្រឹមសម្ដីខ្ញុំមិនជឿទេចវាយត្រូវតែពិសោធន៍ឲ្យឃើញការព្រមទទួលយកអារម្មណ៍របស់ខ្លួនមិនខូចខាតអីទេប៉ុន្តែរឿងអ្វីធ្វើជាសង្សារនឹងគ្នានាងមានលក្ខខណ្ឌតិចតួចនេះហើយមានន័យថាអ្នកនាងទទួលស្គាល់ថាចូលចិត្តខ្ញុំហើយមែនទេកែវភ្នែកពណ៌ផ្ទៃមេឃមានពន្លឺចែងចាំងនៃការសម្រេចចិត្តតែសប្បាយចិត្តមិនទាន់បានអីផងក៏ត្រូវទប់ស្កាត់ចាខ្ញុំចូលចិត្តចវាយតែនាងរេរាយ៉ាងយូរថានិយាយល្អឬអត់ប៉ុន្តែមកដល់ចំណុចនេះហើយសូមនិយាយតាមត្រង់ត្រង់ព្រោះខ្លាចខ្លួនឯងនៅប្រើមួយជីវិតដោយអារម្មណ៍ប្រាប់ថារត់គេចទៅក៏គេចមិនផុតដែរដូច្នេះហើយនាងនឹងគេមិនអាចគេចនាំតែហត់ទៅទេទៅទេទេម៉ាក់ស៊ីមីលៀនជាបរិសុទ្ធនៅក្នុងក្តីស្រមៃរបស់នាងទោះត្រង់រឿងមួយគឺរឿងចរិតព្រានារីរបស់គេបើគេអាចធ្វើបានឲ្យជឿជាក់នាងក៏សុខចិត្តធ្វើជាសងសាររបស់គេដោយគ្មានបញ្ហាបញ្ហាស្ថិតនៅលើរឿងតែមួយពិតមែនតែជារឿងធំនេះសង្ឃឹមថាគេយល់ពីនាងតែអីខ្ញុំនឹងមិនប្រាប់សាបគប់ចវាយតើអីខ្ញុំប្រាប់ធ្វើគ្រប់យ៉ាងចវាយសង្ហារងចាំស្ដាប់ដោយចិត្តរំភើបច្បាស់ហើយថាប្រាប់ធ្វើយ៉ាងគ្រប់យ៉ាងដារ៉ានលើកចិញ្ចាចបន្តិចព្រមធ្វើចរិតអ្នកមានប្រៀបដាក់ជាងបាទដើម្បីអ្នកដែលខ្ញុំស្រឡាញ់ខ្ញុំនឹងព្រមធ្វើគ្រប់យ៉ាងអញ្ចឹងឯងចវាយរងចាប់មួយឆ្នាំហាមួយឆ្នាំគេមិនយល់ពីអ្វីដែលនាងត្រូវការចាចវាយត្រូវតែពិសោធន៍ខ្លួនឯងរយៈពេលមួយឆ្នាំបើមួយឆ្នាំចវាយមិនក្បត់ចិត្តខ្ញុំទៅដេកឬទៅលួចមានស្រីផ្សេងខ្ញុំព្រមធ្វើជាសង្សាររបស់ចវាយនាងនិយាយដោយទឹកមុខដាច់ខាតព្រោះដឹងថាចវាយត្រូវតែពិចារណាមួយឆ្នាំម៉ាក់ស៊ីមីលៀនធ្វើមុខស្រពន់ចាចាំយូរពេកឬ
ចាំយូរណាស់ដារ៉ានត្រឹមតែមួយខែគួរតែអូខេគ្មានការចរចាខ្ញុំមិនឃើញថាមួយឆ្នាំយូរត្រង់ណាជាវាយត្រូវយល់ពីមនុស្សស្រីបន្តិចការជ្រើសរើសបរិមម្នាក់ធ្វើជាសង្សារវាសំខាន់ណាស់មិនមែនណាចេះតែសម្រាប់ចិត្តផ្ដេសផ្ដាស់នោះទេដែលសំខាន់ខ្ញុំមិនចង់សម្រាប់ចិត្តខុសនាងក្រមុំនិយាយដោយទឹកមុខប្រកបប្រជាព្រោះរឿងសង្សារមិនមែនជារឿងលេងសើចនោះទេខណៈដែលមាក់ស៊ីមីលៀនញញឹមអីនាងកំពុង stress គេបាយជាញញឹមទៅកើតញញឹមមកព្រោះលឺអ្វីដែលអ្នកនាងនិយាយច្បាយមិនស្រួលខ្លួនត្រង់ណាឬអត់ទេចាខ្ញុំមិនបាននិយាយរឿងកំ pl ែងផងបាទអ្នកនាងមិនបាននិយាយរឿងកំ pl ែងទេប៉ុន្តែចម្លើយរបស់អ្នកនាងធ្វើឲ្យខ្ញុំញញឹមព្រោះវាប្រាប់ឲ្យដឹងថាអ្នកនាងគិតវែងឆ្ងាយពីរឿងអនាគតរបស់យើងមិនមែនសាបគប់គ្នាធម្មតាធម្មតាមេកស៊ីមីលៀនញញឹមកាន់តែស្រស់ពេលឃើញនាងធ្វើមុខមិនត្រូវអៀនក៏មិនមែនខឹងក៏មិនចំតែដែលច្បាស់គឺទួរបស់នាងក្រហមដោយផ្លែពេញប៉ោះទុំនិងនិយាយមិនចាញ់អៀនធ្វើអីមិនកាត់អីហើយឬកាន់តែនាងអៀនគេកាន់តែបង្អាប់ណាណាគេអៀនមនុស្សហោះគួរឲ្យស្រឡាញ់នៅម្ដុំនេះសូមមកចូលបន្ទប់តាក់សិនពេលធ្វើខ្លួនមិនត្រូវនាងក៏ងើបកិច្ចទោះ5នាទីក៏ល្អដែរព្រោះនឹងមានពេលហើយស្មារតីមកវិញម៉ាក់ស៊ីមីលៀនតាមមើលអ្នកដែលដើរចេញពីតុកដើរសំដៅបន្ទប់ទឹកដោយទឹកមុខញញឹមកែវភ្នែកពណ៌ផ្ទៃមេឃមានពន្លឺនៃសេចក្តីសុខបែបដែលមិនធ្លាប់កើតមានទោះនាងមិនទាន់សម្រេចចិត្តថាជ្រើសរើសគេឬអត់ប៉ុន្តែសម្រាប់គេបានជ្រើសរើសនាងរួចហើយនឹងគ្មានថ្ងៃបដូរចិត្តដែរ